តើមូលហេតុអ្វីទើបកាលពីទសវត្សរ៍ឆ្នាំ1960ប្រធានាធិបតីអាមេរិកលោក John F. Kennedy បានផ្ដាច់ញាថានឹងបញ្ជូនមនុស្សឲ្យទៅចុះចតលើផ្ទៃព្រះច័ន្ទឲ្យបានមុនពេលឆ្លងចូលទសវត្សរ៍ថ្មីតើវាដើម្បីតែចង់យកឈ្នះសហភាពសូវៀតនាពេលនោះមែនទេឥឡូវមកស្វែងយល់អំពីព្រឹត្តិការណ៍ដែលនាំទៅរកការបង្កើតកម្មវិធីអាប៉ូឡូរបស់សហរដ្ឋអាមេរិកនៅពេលលោក Kennedy បានប្រកាសកាលពីឆ្នាំ1961អំពីការបដិញ្ញាបញ្ជូនមនុស្សទៅចុះលើផ្ទៃព្រះច័ន្ទគឺសហរដ្ឋអាមេរិកនិងសហភាពសូវៀតកំពុងស្ថិតក្នុងការធ្វើសង្គ្រាមត្រជាក់យ៉ាងតានតឹងជាមួយគ្នាហើយក្នុងនោះវិស័យអវកាសក៏ជាកន្លែងប្រជែងយកឈ្នះគ្នាដ៏សំខាន់មួយផងដែរដូច្នេះហើយការបញ្ជូនមនុស្សឲ្យទៅដល់លើផ្ទៃព្រះច័ន្ទគឺជាជោគជ័យដ៏ធំធេងបំផុតសម្រាប់ប្រទេសទាំងពីរក្រឡេកទៅមើលថ្ងៃទី4ខែតុលាឆ្នាំ1957សហភាពសូវៀតសម្រេចជោគជ័យក្នុងការបញ្ជូនផ្កាយរណបឈ្មោះថា Sputnik ជាវត្ថុដំបូងគេដែលផលិតឡើងដោយមនុស្សលោកដែលត្រូវបានបញ្ជូនពីផែនដីឡើងទៅទីអវកាសដើម្បីគោចរជុំវិញភពរបស់យើងមួយខែក្រោយមកគឺនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ1957សូវៀតបានបញ្ជូនផ្កាយរណប Sputnik 2ថែមទៀតពេលនោះប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកបានចុះផ្សាយថាការបាញ់បង្ហោះផ្កាយរណបទាំងនេះនឹងផ្ដល់ឧត្តមភាពប្រកួតប្រជែងខាងយោធាសម្រាប់សូវៀតក្នុងសង្គ្រាមត្រជាក់រវាងភាគីទាំងពីរយើងអាចនិយាយបានថាការរត់ប្រណាំងវិស័យអវកាសក៏បានចាប់ផ្ដើមឡើងដោយរងសម្ពាធពីការបាញ់បង្ហោះផ្កាយរណបជាបន្តបន្ទាប់ដោយសហភាពសូវៀតសហរដ្ឋអាមេរិកក៏បានបាញ់បង្ហោះផ្កាយរណបឈ្មោះថា Vanguard កាលពីថ្ងៃទី6ខែធ្នូឆ្នាំ1957យ៉ាងណាមិញគ្រាប់រ៉ុកកែតដែលត្រូវនាំយកផ្កាយរណបនោះឡើងអវកាសបានផ្ទុះឆេះហើយហោះឡើងបានតែប៉ុន្មានម៉ែត្រប៉ុណ្ណោះទោះជាបែបនេះក្តីនៅចុងឆ្នាំ1958អាមេរិកក៏បានអនុម័តច្បាប់អវកាសដែលផ្ដល់កំណើតឲ្យទីភ្នាក់ងារអវកាស NASA បន្ទាប់មកទាំងសហរដ្ឋអាមេរិកនិងសហភាពសូវៀតសុទ្ធតែបានបង្កើតកម្មវិធីអវកាសតាក់ទងនឹងព្រះច័ន្ទនៅក្នុងឆ្នាំ1959ប្រទេសទាំងពីរទទួលជោគជ័យដូចគ្នាក្នុងការបញ្ជូនយានឲ្យហោះឆ្វែលឋានព្រះច័ន្ទប៉ុន្តែសូវៀតជាអ្នកនាំមុខដោយនៅខែកញ្ញាឆ្នាំ1959សូវៀតបានបញ្ជាផ្កាយរណបឈ្មោះថា Luna 2ឲ្យទម្លាក់ខ្លួនចុះទៅបុកដល់លើផ្ទៃព្រះច័ន្ទមិនមែនយានអវកាសដឹកមនុស្សទេហើយ2ឆ្នាំក្រោយមកទៀតគឺនៅថ្ងៃទី12ខែមេសាឆ្នាំ1961អវកាសយានិករបស់សូវៀតគឺលោក Yuri Gagarin បានក្លាយជាមនុស្សដំបូងគេបង្អស់ដែលបានឡើងទៅដល់ទីអវកាសប៉ុន្តែមិនមែនជាអ្នកជាន់ដីឋានព្រះច័ន្ទមុនគេនោះទេចំណែកឯសហរដ្ឋអាមេរិកក៏មិននៅស្ងៀមនោះឡើយគឺត្រូវការរត់ប្រណាំងយ៉ាងខ្លាំងដើម្បីឲ្យទទួលបានជោគជ័យទ្រង់ទ្រាយធំនៅក្នុងវិស័យអវកាសនេះដូច្នេះហើយលោក John F. Kennedy ក៏បានស្នើយោបល់ពីអនុប្រធានាធិបតីរបស់លោកគឺលោក Lyndon B. Johnson ដើម្បីជួយរិះរកជំរឹះថាតើអាមេរិកអាចធ្វើអ្វីបានដើម្បីយកឈ្នះសហភាពសូវៀតតើគួរសង់ស្ថានីយ៍អវកាសតើគួរបញ្ជូនមនុស្សឲ្យជិះយានអវកាសគោចរជុំវិញព្រះច័ន្ទឬមួយក៏បញ្ជូនមនុស្សឲ្យចុះទៅដល់លើផ្ទៃព្រះច័ន្ទតែម្ដងប្រធានទីភ្នាក់ងារអវកាស NASA នាពេលនោះគឺលោក James E. Webb បាននិយាយថាវាគ្មានផ្លូវដែលអាចយកឈ្នះសូវៀតតាមរយៈការសាងសង់ស្ថានីយ៍អវកាសឡើយហើយសូវៀតក៏ប្រហែលជាអាចចំណាយពេលមិនយូរក្នុងការបញ្ជូនមនុស្សឲ្យទៅគោចរជុំវិញព្រះច័ន្ទនោះដែរប៉ុន្តែលោកបានបន្តថាសហរដ្ឋអាមេរិកប្រហែលមានឱកាសបញ្ជូនមនុស្សឲ្យចុះទៅដល់លើផ្ទៃព្រះច័ន្ទបានមុនសហភាពសូវៀតនៅថ្ងៃទី25ខែឧសភាឆ្នាំ1961លោក Kennedy បានស្នើក៏ដូចជាប្រកាសជាផ្លូវការអំពីមហិច្ឆតាបញ្ជូនមនុស្សឲ្យទៅចុះដល់ព្រះច័ន្ទហើយនាំយកពួកគេត្រឡប់មកដល់ផ្ទៃផែនដីវិញដោយសុវត្ថិភាពឲ្យបានមុនទសវត្សរ៍ថ្មីចូលមកដល់ក្រោយមកកម្មវិធីអវកាសអាប៉ូឡូក៏បានលេចចេញជារូបរាងឡើងហើយលោកប្រធានាធិបតីអាមេរិកបានទស្សន៍ទាយថាភាពជោគជ័យរបស់វានឹងជំរុញឲ្យពិភពលោកទាំងមូលជ្រើសរើសយកសហរដ្ឋអាមេរិកជាប្រទេសគំរូជាជាងសហភាពសូវៀតប៉ុន្មានសប្តាហ៍ក្រោយមកលោក Kennedy ក៏បានជួបជាមួយនាយករដ្ឋមន្ត្រីរបស់សហភាពសូវៀត
លោកនីគីតាគ្រូសឆេវហើយបានស្នើឡើងថាកម្មវិធីនាំយកមនុស្សទៅចោះលើផ្ទៃប្រច័នគួរតែជាកិច្ចប្រឹងប្រែងរួមគ្នារវាងប្រទេសទាំងពីរតែលោកគ្រូសឆេវបានឆ្លើយបដិសេធខាងសូវៀតបានប្រកែកថាខ្លួនមិនមានគម្រោងបញ្ជូនមនុស្សទៅចោះលើផ្ទៃប្រច័នឡើយប៉ុន្តែសហភាពសូវៀតត្រូវដឹងច្បាស់ថាបានសំងំរចនាឈុតអវកាសគំរូសម្រាប់ឲ្យមនុស្សពាក់ពេលចោះលើផ្ទៃប្រច័នរួមជាមួយយានសម្រាប់ចោះចតនៅទីនោះរួចទៅហើយទោះបីកម្មវិធីអប៉ូឡូត្រូវបានបង្កើតឡើងក្រោមស្មារតីប្រកួតប្រជែងគ្នាជាមួយសហភាពសូវៀតក្តីក៏មានការព្យាយាមជាច្រើនលើកច្រើនសារផងដែរដើម្បីបន្ធូរបន្ថយការរត់ប្រណាំងវិស័យអវកាសនេះក្រោមហេតុផលការទូតកាលពីឆ្នាំ1963លោក Kennedy បាននិយាយថារវាងអវកាសភាគីទាំងពីរបានរលាយបាត់ទៅបន្ទាប់ពីលោក Kennedy ត្រូវបានគេធ្វើឃាតនៅ2ខែក្រោយនាពេលនោះកម្មវិធី Apollo បានក្លាយជាកេរដំណែលរបស់លោក Kennedy ហើយការរត់ប្រណាំងវិស័យអវកាសក៏នៅតែបន្តអំឡុងការរត់ប្រណាំងវិស័យអវកាសសហភាពសូវៀតសម្រាប់បានរឿងជាច្រើនមុនសហរដ្ឋអាមេរិកទៅទៀតដូចជាការហោះហើររយៈពេលវែងក្នុងទីអវកាសកាលពីថ្ងៃទី6ខែសីហាឆ្នាំ1961ការបញ្ជូនមនុស្សគ្នាច្រើនឡើងទៅទីអវកាសកាលពីថ្ងៃទី12ខែតុលាឆ្នាំ1964និងការចេញបណ្ដាច់ខ្លួនក្នុងទីអវកាសដែលហៅថា Space Walk កាលពីថ្ងៃទី18ខែមីនាឆ្នាំ1965ចំណែកនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ1966សូវៀតបានទទួលជោគជ័យក្នុងការចោះចតយានលូណា9ដោយសុវត្ថិភាពនៅលើផ្ទៃប្រច័នក៏ប៉ុន្តែពួកគេនៅតែមិនទាន់អាចបញ្ជូនមនុស្សទៅដល់លើនោះបាននៅឡើយទីបំផុតនៅថ្ងៃទី20ខែកក្កដាឆ្នាំ1969សហរដ្ឋអាមេរិកក៏សម្រេចរឿងនោះបានមុនសូវៀតគឺ5ខែមុនពេលវេលាដែលលោក Kennedy បានកំណត់កាលពីដើមទសវត្សរ៍នៅថ្ងៃនោះអវកាសយានិកអាមេរិក2នាក់គឺលោក Neil Armstrong និងលោក Buzz Aldrin បានចុះទៅដល់ផ្ទៃប្រច័នហើយពួកគេបានចំណាយពេលជាង2ម៉ោងដើរនៅលើនោះមុនពេលវិលត្រឡប់មកដល់ផ្ទៃភពផែនដីវិញដោយសុវត្ថិភាពនៅទីបំផុតសហរដ្ឋអាមេរិកក៏សម្រេចបាននូវជោគជ័យដ៏ធំធេងបំផុតដែលសហភាពសូវៀតមិនអាចធ្វើបានហើយវាគឺជាការបើកទំព័រប្រវត្តិសាស្ត្រនៃភាពនាំមុខគេលើពិភពលោកផ្នែកវិស័យអវកាសរបស់អាមេរិកតាំងតែពីពេលនោះមករហូតទល់បច្ចុប្បន្ន